ខ្ញុំយុវបញ្ញាគឺជាអសិទ្ធិការីប្រចាំក្រុមហ៊ុន D Network Worldwide Cambodia តើប្រធានបទថ្ងៃនេះនិយាយអំពីអ្វីសម្រាប់ថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់បញ្ជាក់ម្ដងទៅកាន់បងប្អូនអំពីជាតិកសរសៃឬក៏ Fiber តើសារជាតិកសរសៃឬ Fiber គឺជាអ្វីទៅតាមការសិក្សាគេបែងចែកប្រភេទ Fiber ជា2ប្រភេទទី1 Fiber ដែលរលាយនិង Fiber ដែលមិនរលាយចំពោះ Fiber ដែលរលាយគឺជាប្រភេទ Fiber ដែលរលាយនៅក្នុងទឹកនិងបង្កើតទម្រង់ជា Gel Fiber ប្រភេទនេះត្រូវបានគេស្គាល់ថាជួយកាត់បន្ថយនៅជាតិស្ករនិងសារជាតិខ្លាញ់នៅក្នុងសរសៃឈាមរបស់យើងតែភាគច្រើនយើងអាចរកវាបាននៅក្នុងប្រភេទបន្លែផ្លែឈើមួយចំនួនដូចជាផ្លែប៉ោមផ្លែក្រូចផ្លែការ៉ុតផ្លែប៊ឺនិងប្រភេទផ្លែឈើដែលមានរសជាតិជូរទី2គឺប្រភេទ Fiber ដែលមិនរលាយគឺជាប្រភេទ Fiber ដែលមិនរលាយនៅក្នុងទឹកហើយ Fiber ប្រភេទនេះត្រូវបានគេស្គាល់ថាជួយទៅដល់ប្រព័ន្ធរំលាយអាហារជួយឲ្យប្រព័ន្ធរំលាយអាហារដំណើរការបានល្អជួយសម្រួលទៅដល់ការបន្ទោបង់ Fiber ប្រភេទនេះភាគច្រើនមាននៅក្នុងផ្លែចេកដំឡូងស្ទ្រប៊ឺរីអង្ករសម្រូបស្រូវសាលីគ្រាប់សណ្ដែកខៀវផ្កាខាត់ណាផ្លែប៉េងប៉ោះនិងដំឡូងបារាំងតើសារជាតិកសរសៃឬ Fiber មានអត្ថប្រយោជន៍អ្វីខ្លះជាតិកសរសៃមានអត្ថប្រយោជន៍ជាច្រើនដូចជាទី1សម្រួលដល់ការបន្ទោបង់ការបរិភោគអាហារដែលសម្បូរទៅដោយ Fiber ជួយសម្រួលទៅដល់ចរន្តរបស់ក្រពះពោះវៀនជួយបន្ទន់លាមកជួយឲ្យលាមកទន់ងាយស្រួលក្នុងការបន្ទោបង់មិនមានបញ្ហាទល់លាមកនិងមិនប្រឈមនឹងជំងឺរាករូសបាក់នាថ្ងៃខាងមុខទី2ជួយគ្រប់គ្រងកម្រិតជាតិស្ករក្នុងសរសៃឈាម Fiber ជួយកាត់បន្ថយការបឺតស្រូបសារជាតិស្ករចូលទៅក្នុងសរសៃឈាមដែលជួយឲ្យសារជាតិស្ករក្នុងសរសៃឈាមសរុបថយចុះការទទួលទានរបបអាហារដែលសម្បូរទៅដោយសារជាតិ Fiberពោះអាចជួយកាត់បន្ថយនៅការវិវត្តនៃជំងឺទឹកនោមផ្អែមប្រភេទទី2និងជួយការពារការកើតជំងឺទឹកនោមផ្អែមនាថ្ងៃខាងមុខទី3ជួយគ្រប់គ្រងកម្រិតជាតិខ្លាញ់ក្នុងសរសៃឈាម Fiber ជួយកាត់បន្ថយសារជាតិខ្លាញ់ LDL ដែលជាសារជាតិខ្លាញ់អាក្រក់នៅក្នុងសរសៃឈាមដែលជួយឲ្យសារជាតិខ្លាញ់សរុបនៅក្នុងសរសៃឈាមថយចុះទៅតាមការសិក្សាក៏បានបង្ហាញថា Fiber ជួយកាត់បន្ថយនៅការរលាកគ្រប់គ្រងសម្ពាធឈាមនិងជួយឲ្យសុខភាពបេះដូងល្អផងដែរទី4ជួយរក្សានិងសម្រកទម្ងន់Fiber គឺជាប្រភេទអាហារដែលមិនរលាយនៅក្នុងខ្លួនរបស់យើងដែលជួយឲ្យខ្លួនរបស់យើងឆ្អែតបានយូរដូច្នេះវាអាចជួយកាត់បន្ថយនៅបរិមាណកាឡូរីដែលយើងត្រូវការប្រចាំថ្ងៃតើបរិមាណកាកសរសៃ Fiber ប្រមាណដែលរាងកាយរបស់យើងត្រូវការក្នុងមួយថ្ងៃចំពោះបរិមាណ Fiber ដែលរាងកាយរបស់យើងត្រូវការប្រចាំថ្ងៃចំពោះមនុស្សប្រុសគឺពី30ទៅ38ក្រាមចំពោះមនុស្សស្រីពី21ទៅ21ក្រាមជាចុងក្រោយមានអ្វីផ្ដាំផ្ញើទៅកាន់អ្នកដែលទស្សនាវីដេអូនេះដែរឬទេជាចុងក្រោយខ្ញុំសូមប្រាប់ផ្ដាំទៅកាន់បងប្អូនដែលស្រឡាញ់សុខភាពសូមព្យាយាមញ៉ាំបន្លែផ្លែឈើដែលសម្បូរទៅដោយសារជាតិ Fiber ឲ្យបានច្រើនចំពោះបងប្អូនដែលមិនសូវចូលចិត្តញ៉ាំបន្លែឬក៏ផ្លែឈើថ្ងៃនេះខ្ញុំសូមណែនាំនៅប្រភេទ Fiber របស់ក្រុមហ៊ុន D Network ដែលជាប្រភេទ Fiber ផ្សំឡើងអំពីបន្លែផ្លែឈើធម្មជាតិរហូតដល់12មុខនិងមានកម្រិត Fiber គ្រប់គ្រាន់សម្រាប់ដំណើរការប្រចាំថ្ងៃរបស់ខ្លួនយើងផងដែរលើសពីនោះទៅទៀតវាមានអត្ថប្រយោជន៍ជាច្រើនដូចជាជួយបន្ទន់លាមកជួយការពារជំងឺរាករូសបាតជួយកាត់បន្ថយនៅកម្រិតជាតិស្ករនិងកម្រិតជាតិខ្លាញ់ក្នុងសរសៃឈាមផងដែរDivari ជួយសម្អាតក្រពះពោះវៀនលោកអ្នកបានស្អាតល្អ